thì mỗi những cái từ population tại chấm nôn sạc có tại chấm nôn với gần nè đại bẹp pon thì mỗi nângในขนมกิจการสายเชียวบ่อยเยอะนะเห็นหน้าได้ต่อปอนเป็นอะไรอย่างบางเห็นหน้าได้ต่อตัวอะไรอย่างบางวิธียังเกิดตัว sample size แบบ sample size แบบ sample size นั่นถ้าจำนวนสำนักแบบยี่ปีจำนวนสำนักจังเปอร์เซ็นต์ที่ population ยังโรเคยปรามโรยเนี่ยvà bắt tay nó về càiยังធ្វើចាក់ស្ដែងយើងអាចដកចំនួនណាមួយពី500នាក់នោះដើម្បីយកមកធ្វើការសិក្សាស្រាវជ្រាវយើងដកជា proportion ជាចំណែកតូចមួយណាមួយមកបើថា500យើងយកតែ100នាក់បានហើយសម្រាប់ធ្វើការសិក្សាស្រាវជ្រាវនឹងបើយើងសួរទាំង500នាក់ដល់ថ្លៃ copy ក៏ដែរថ្លៃឲ្យថ្លៃឈ្នួលអ្នកចុះទៅប្រមូលទិន្នន័យអីផ្សេងៗហ្នឹងថ្លៃសាំងថ្លៃអាហារថ្លៃឧបត្ថម្ភផ្សេងៗហ្នឹងបាទក្រខ្លួនហើយបាទអញ្ចឹងសម្រាប់ខ្ញុំការខ្ញុំនៅរៀនជានិស្សិតនៅពេលខ្ញុំធ្វើ survey ឲ្យគម្រោងឧទាហរណ៍ដូចជាគម្រោង ADB នៅក្នុងគម្រោងបាទគម្រោង Mekong Sub Region សហការជាមួយ ADB ហ្នឹងគេធ្វើ research តាក់ទងជាមួយនឹង tourist satisfaction ការបញ្ចិត្តរបស់ភ្ញៀវទេសចរណាអញ្ចឹងនៅក្នុងការសិក្សាស្រាវជ្រាវហ្នឹងខ្ញុំគាត់តែប្រមូលទិន្នន័យបាទចុះទៅប្រមូលទិន្នន័យហុច questionnaire ឲ្យគេមក questionnaire ណាបាទបាន$1អញ្ចឹងយើងសម័យមើលមក questionnaire មួយបាទគាត់ខ្ញុំបាទគេឲ្យខ្ញុំ$1ចុះបើសិនជា questionnaire 500 questionnaire 1000 questionnaire 10000បើសួរ10000នាក់គាត់តែប្រមូលទិន្នន័យហ្នឹងថ្លៃឈ្នួលគេហ្នឹងគឺអស់$10000បាទបាទអញ្ចឹងការធ្វើយើងអត់បើសិនជាភ្ញៀវទេសចររាប់លាននាក់យើងមិនទៅដល់ធ្វើអស់រាប់លាន$ហើយអញ្ចឹងបាទអញ្ចឹងគេរើសតែ sample ផ្នែកណាមួយទេតែខ្ញុំធ្វើគឺខ្ញុំប្រមូលនៅពលានយន្តហោះបាទមុនពេលដែលភ្ញៀវរៀបចេញដំណើរទៅចេញពីស្រុកខ្មែរហ្នឹងបាទយើងហុច questionnaire ហ្នឹងឲ្យគាត់ដើម្បីគាត់បំពេញបាទអញ្ចឹងយើងគិតទៅលើ sample size ហ្នឹងពេលខ្លះទៅយើងមិនអាចធ្វើបានទាំងអស់ទេមួយទៀតយើងទៅលើ sampling technique បាទ sampling technique và sampling technique và sẽ thiếtជា sampling technique techniques how to select samples okay good sampling technique how or technique you select technique to select the sampleតែយើងរើស100នាក់យើងរើសរបៀបម៉េចអាហ្នឹងជាសំណួរណាកាលណាយើងរើស100នាក់ហ្នឹងអត់បានត្រឹមត្រូវអ្នកដែលយើងរើសមកក៏ផ្ដល់ព័ត៌មានឲ្យយើងអត់បានគ្រប់ជ្រុងជ្រោយដែរព្រោះយើងរើសជាសំណាក់ព្រោះយើងអត់បានសួរទាំងអស់អញ្ចឹងយើងរើសចោះអញ្ចឹងអាការរើសចោះហ្នឹងបើស្អីយើងមិនមានបច្ចេកទេសបែបវិទ្យាសាស្ត្រក្នុងការជ្រើសរើសឲ្យបានត្រឹមត្រូវល្អទេអ្នកដែលយើងរើសមកវាអាចធ្វើឲ្យខ្វះចន្លោះព័ត៌មានយើងបានណាបាទឧទាហរណ៍យើងធ្វើប្រជាមតិតាក់ទងជាមួយនឹងទៅលើបញ្ហាមួយទៅណាឧទាហរណ៍តាក់ទងការទទួលជនភៀសខ្លួនអីចឹងទៅសួរប្រជារាស្ត្រយើងសួរប្រជាជនថាតែគាត់ memorandum ធ្វើ referendum នោះដល់កាលណាធ្វើ referendum ធ្វើប្រជាមតិហ្នឹងយើងចុះទៅសួរចិត្តរាស្ត្រចំណាសួរចំណាប់អារម្មណ៍របស់រាស្ត្រអញ្ចឹងណាទៅលើគម្រោងមួយអញ្ចឹងបាទកាលណាយើងធ្វើប្រជាមតិទៅមតិកាលណាយើងធ្វើឧទាហរណ៍រដ្ឋាភិបាលគាត់ចង់ធ្វើគម្រោងអីមួយបាទអញ្ចឹងគម្រោងរបស់គាត់ឧទាហរណ៍បាទឧទាហរណ៍គម្រោងវារីអគ្គិសនីនៅតំបន់ទន្លេសេសានេះទៅឧទាហរណ៍ណាបាទអញ្ចឹងបាទមុនធ្វើហ្នឹងដល់គេចង់សួរមតិរាស្ត្រមុនអញ្ចឹងឧទាហរណ៍បាទអញ្ចឹងគេត្រូវចុះទៅសួរសភាមុនចុះទៅសួរចំណាប់អារម្មណ៍របស់គាត់ម្នាក់អញ្ចឹងណាបាទអញ្ចឹងដល់ពេលសួរទៅបើសិនជារដ្ឋាភិបាលមានគម្រោងដល់ពេលគាត់ចុះទៅសួរតែផ្ទះណាមានផ្លាកគណៈបកប្រជាជនឧទាហរណ៍បាទអញ្ចឹងសួរផ្លាកគណៈបកបើសិនយើងអត់បានចាប់អារម្មណ៍ណា
thì dân cho ta xua tam chẳng đó chẳng miền Nam hiện cải miền Nam hiện to vào chẳng bởi mấy bạn bỏ con điệp trong của ông bài nó ở miền Nam chụp to thì ở miền Nam hiện thời thì và số tam tây này hiện thời đi con chẳng ở miền Nam hiện thời thì chẳng chỉ được thấy cái này chúng ta xem phò là banประหยัดใหญ่การไปจองcái miền tịch này việc mấy làm vậy ban tên là này đó nó cái miền tịch bị bỏ cái ra nữa cho nên đừng sắp ra nơi chapter tìm mùi pi và to việc này nữa chẳng thử miền sampling technique là chụp ăn lon ok sampling design sampling technique và thì mấy observational design và tại tôn thú là method of data collection và chẳng tìm mới những gì pi method chẳng được nông data collection dân pra method ấy là method là dân pra là gì dân này muốn gì bày nữa bày questionnaire good tìm mới dân pra questionnaire là tìm questionnaire thì pi interview good interview thì bấy observation very good okay thì muốn dùng pra questionnaire questionnaire nó cái chim master nữa và thì sang dùng pra questionnaire thì bây giờ anh là interview và bây giờ là observation anh cái chim master nữa chất thu là dùng pra bây giờ dùng pra questionnaire dùng pra thu là cái và thu là dùng pra bây giờ pra questionnaire dùng pra thu là cái question sheet okay question thu là dân plug với plug questionnaire được nè plug questionnaire được nè cùng lo sầm nô nữa questionnaire cái gì technique mùi nữa đại dương đại nè promoter ấy cứ có cùng lo sầm nô ai kèm bình và trong ốp coi trong cái questionnaire này đó đó và cái dẫn với chị method và method tiếp rồi trong play interview trong play interview schedule rồi và interview schedule interview schedule nó cho mình ton vậy đó technique tên và tam bất anh con là chỉ method hay nâng tools ta bất mình technique tiết bởi những pra questionnaire mình technique bốn pram tiết những pra technique mới nói vô mà pra questionnaire mình cho anh những pra mail questionnaire những pra postal pra chỉ là cái price này ngày mới nhầm ban phải vô khác lá nữa về pra collective questionnaire và chụp con coi mặt đông dân mà đã còn mặt nại những đôi đi sắp giới và chung nêu nã questionnaire và pin má chọp đấy anh chỉ là collective questionnaire về các cái nhà tam mail trong tới và anh kia hai thà technique thì sang technique được nông cá thua questionnaire năng nữa mà trong về những dân còn gì thu nữa và tập bất cái thời chặt technique đi những ai làm mail questionnaire về dân đọc ở tiền nữa về dân nhiều technique về mail questionnaire postal questionnaire collective questionnaire và cho nên không data collection dân đừng điền đọc ở time tiền nữa chẳng là bây giờ chỉ là research dân thử cùng nó cũng nói than dân pha là mũi ná để về xong rung mà nó biết để về sạc xong cho mũi nâng sản phẩm chạy đánh bây giờ ở bên vị trí sạc sai chiều mũi nâng pha ban group lại để sạc group pay về lê group thêm bot group all nên là all in one day nữa research cứ về là flexible nữa chẳng là mình all in one day nữa chẳng vì thử bật bài để làm nâng observation chẳng interview được nè bài những pra interview schedule bài những pra bên chi sầm núi sầm rạp sầm phèn và cầm rong sầm núi nữa và bên chi
បាទថាកម្រងសំណួរអញ្ចឹងណាតែកម្រងសំណួរអញ្ចឹងប៉ុន្តែលក្ខណៈវាសម្រាប់សម្ភារហ្នឹងគឺប្រើពាក្យបច្ចេកទេសផ្សេង interview ខ្ញុំប្រើ technique អីនៅពេលយើង interview បាទតាមពិតទៅ interview គេអាចជាលក្ខណៈ FGD ជាលក្ខណៈ focus group discussion គេហៅថាសម្ភារជាលក្ខណៈក្រុមបាទឲ្យក្រុមដាក់សំណួរទៅគាត់ពិភាក្សារួមចម្លើយក្រុមអញ្ចឹងទៅដល់ពេលខ្លះទៀតគេហៅថាជាគេហៅថា personal interview សម្ភារម្នាក់អញ្ចឹងទៅដល់ពេលខ្លះទៀតគេប្រើ telephone interview អញ្ចឹងទៅពេលខ្លះទៀតគេប្រើសម្ភារតាមទូរស័ព្ទក៏មានអញ្ចឹង interview ក៏មាន technique ច្រើនទៀតបាទអញ្ចឹងនិយាយអាស្រ័យទៅលើយើងថាវិធីសាស្ត្រឬក៏ technique បាទ technique វិធីសាស្ត្រមួយណាដែលយើងអាចធ្វើទៅបានtechnique បើសិនយើងប្រើវិធីសាស្ត្រ questionnaire ណាយើងប្រើ technique មួយណាដើម្បីស័ក្តិសមជាមួយស្ថានភាពយើងបាទពេលខ្លះយើងទៅសិក្សានៅក្នុងតំបន់មួយដែលប្រជាជនអត់សូវជាអក្សរយើងសម័យមើលអត់សូវជាអក្សរបើសិនយើងប្រើ questionnaire ដាក់ទៅមិនយើងសម័យមើលខ្ញុំឧទាហរណ៍តូចមួយណាសូវសម័យមើលបើសិនជាប្រជាជនអត់សូវជាអក្សរក្តារសមួយវិញបាទដាក់ទៅក្តារសមកវិញក្តារថាក្តារសថាក្តារសក្តារខ្មៅទេណាមែនទេចូលគូថេកអីហ្នឹងជួនកាលអ្នកខ្លះគាត់ថេកឲ្យតែឈើមិនថាមកវិញក្តារសអីគាត់ធ្វើតែគ្រាន់តែថាយើងអត់បានជិះទៅព្រោះមានមួយច្បាស់លាស់អញ្ចឹងបាទអញ្ចឹងគាត់ទេវាគាត់មើលសំណួរបញ្យល់ផងស្រួលគាត់ថេកក្រៅប្រអប់ទៅទៀតណាអញ្ចឹងតាមប្រព័ន្ធតែយើងមាន technique ដូចថាពេលខ្លះយើងត្រូវប៉ុន្តែពេលតែបកគលក្តារជូនពួកគាត់ក៏យើងត្រូវតែបង្ហាញគាត់ដែរមែនអត់ទៅបង្ហាញថាគឺចង់ឲ្យគាត់ធ្វើបែបម៉េចដែរមិនថាអញ្ចឹងតែបកគលជូនហើយគាត់អត់ដឹងថាយើងចង់បានអីពីគាត់ទេមែនអត់មិនត្រូវបញ្យល់គាត់សិនចានាងយើងប្រមូល questionnaire 10000នាក់សម័យមើលបើសិនយើងបញ្យល់10000នាក់ទឹកមាត់យើងបែកខ្ចាយអស់ហើយនឹងគ្មានសល់ទឹកមាត់ក្នុងមាត់បន្តិចទេតែមុននឹងជឿថាយើងលក្ខណៈថាឲ្យគាត់ជាក្រុមឬក៏អីអញ្ចឹងណាចាបាទនៅជាក្រុមមួយក្រុមបានប្រហែលនាក់ឥឡូវ COVID គេមកជួបជុំលើ10នាក់ផងថាទៅមួយក្រុមប្រហែលយើងប្រើ interview ទៅ questionnaire បាទអញ្ចឹងពេលខ្លះយើងជួយគូសឲ្យគាត់វិញវាអាចល្អជាងវាតាមនេះទេវាអាស្រ័យទៅលើស្ថានភាពទេវាមិនមានអាណាល្អជាអាណាទេបើអញ្ចឹងគេ skip គេកាត់មួយចោលគេមិនឲ្យប្រើមួយនោះទេអញ្ចឹងណាអញ្ចឹងគាត់លក្ខខណ្ឌមួយចំនួនយើងត្រូវយល់ថាកលៈទេសៈមួយចំនួនប្រើនេះអត់សមទេកលៈទេសៈមួយចំនួនប្រើនោះក៏វាមិនសមដែរនៅ interview អញ្ចឹងសំណួរមួយចំនួនតាក់ទងសំណួររសើបមួយចំនួនយើងសួរផ្ទាល់គេមិនហ៊ាននិយាយទេបាទសំណួររសើបមួយចំនួនបើសិនយើងហុច questionnaire ប្រមូលហុចគូទៅដាក់ចូលគ្នាជាក្រុមមកផ្ដុំមកគេហ៊ានឲ្យយោបល់ណាបាទតែបើសភាពផ្ទាល់គេមិនហ៊ាននិយាយទេសំណួររសើបមួយចំនួនឥឡូវយើងសំណួរទូទៅណាពាក់ព័ន្ធជាមួយការអប់រំពាក់ព័ន្ធជាមួយនឹងអីចឹងណាបាទតើតើមួយការបរៀនការអីណាបាទគាត់អាចលាក់លៀមខ្លះឬក៏មិនចឹងទៅបាទឬក៏វាគាត់អាចឆ្លើយត្រង់ចឹងតាមនឹងបាទតើតើមួយ interview បាទប៉ុន្តែយើងសម័យមើលដូចជាតើតើមួយសំណួរពាក់ព័ន្ធមួយបែបវិទ្យាសាស្ត្របាទលើសម័យមើលអង្គការដែលគេធ្វើទៅលើសុខភាពបន្តពូជ